chụp số bảy mươi tượng ngọc này ngày nay nhung phơ bật bằng hai chạy tàu nâng rốt dồn Mazda 3 series năm pipon mập hay đại rốt dồn riêng chăng nhom nung thưa bọt bằng hai chun bằng pon tha ta rốt dồn ní miên lệ cả nạ pi xe cái kla hay miên ai play kla à lấy tam nam tư sơn cho mùi nung video bao nhom được ta nâng ngày bằng pon ở nè môn nung cho đào video số bằng pon chui subscribe like hay nung share cho mùi nung video ní mình đẹp môi phong hay video khỏi khỏi tiết dơ nung miên cho mùi nung video lôi lôi hay nung cần lưu sầm khăn khăn này rốt dồn ní mùi mùi complete like share subscribe hay đồng bây giờ tu ban chấm nét đăng cả đôi chia bọt pi sau nơi ca xa rốt dồn rồi bao nhom được ngóc nè nơi bị một nhom ní cứ chung mùi tha rốt dồn Mazda 3 series ឆ្នាំ 2020 ចេញលក់នៅក្នុងឆ្នាំ 2019 អាយ៉ានេះគឺខ្ញុំចង់និយាយអំពីកម្លាំងម៉ាស៊ីនរបស់វារថយន្តនេះគឺដំណើរការដោយម៉ាស៊ីនសាំងមាន piston ចំនួន 4 ដែលផ្ដល់នូវកម្លាំងចុចរហូតដល់ 1.5 លីត្រ ឬក៏ភាសាធម្មតាដែលគេហៅថា 1600 cc ហើយចំពោះ horsepower របស់វាគឺត្រឹមតែ 100 hp ទេហើយដំណើរការដោយប្រអប់លេខ 7 វគ្គ auto មានជាមួយនឹង pedal shift ដែលយើងអាចថែមថយលេខបានណានៅពេលដែលយើងបើកទៅ នៅលើផ្លូវហើយចំណែកឯយានកង់របស់វាគឺទំហំ 20 អ៊ីង សំទោសយានកង់គឺទំហំ 18 អ៊ីង អាលុយមីញ៉ូមដែលសម្បករបស់វាគឺលក្ខណៈស្ដើងមើលទៅគឺលក្ខណៈថា Sport ហើយចំណែកឯប្រព័ន្ធទប់លំនឹងរបស់វាគឺជាប្រភេទប្រព័ន្ធទប់លំនឹងស្លាបជាមជ្ឈុំហ្មង និយាយអំពី Frank គឺជាប្រភេទ Frank Disc ដែលប្រព័ន្ធបញ្ជាប្រេងប្រាំងនឹងគឺជាប្រភេទ Frank ABS អូខេអញ្ចឹងសម្រាប់រថយន្តនេះគឺជារថយន្តមួយដែល គេហៅថាជួយសំចៃដែលវាប្រើជាមួយនឹងប្រព័ន្ធសំចៃរបស់ Sky Active របស់ Mazda អញ្ចឹងនៅក្នុង ដូចជារថយន្ត Toyota វាមានជាមួយនឹង គេហៅថា Hybrid ហើយជាមួយនឹង Honda វាមានឈ្មោះរបស់វាថា iVTEC អញ្ចឹងណា Honda វាមានឈ្មោះរបស់វាថា iVTEC ក៏ប៉ុន្តែ Mazda គឺឈ្មោះរបស់វាគឺ Sky Active អញ្ចឹងរថយន្តនេះសំចៃ 100 គីឡូ ឯងចំណាយត្រឹមតែ 6 ទៅ 7 លីត្រ ទេសម្រាប់ 100 គីឡូ ផ្លូវលាតណាហើយបើក្នុងក្រុងក៏វាអាចសំចៃត្រឹមតែ 8 ទៅ 9 លីត្រអីទេអញ្ចឹងរថយន្តនេះបើនិយាយពីការ design មកគឺរាងរបស់វាគឺស្រស់ស្អាតដោយបងប្អូនឃើញហើយគឺភ្លើងរបស់វាគឺមើលទៅគឺស្រដៀងជាមួយនឹងរថយន្ត Ferrari ខ្ញុំមើលទៅរថយន្តនេះគឺស្រដៀងជាមួយនឹង Ferrari ប៉ុន្តែក្រមរបស់វាអីគឺ quality គឺមើលទៅរាងលក្ខណៈថាប្រណិតភាពហើយសម្រាប់រថយន្តនេះបើសិនជាករណីយើងទិញថ្មីនៅក្រុមហ៊ុន 020 ឥឡូវនេះគឺតម្លៃវាខ្ទង់ល្បាក់ប្រហែលជា 40,000 ជាងខ្ញុំឃើញគេប្រហោះណាហើយអា body ចម្រៀងគឺយើងលេងខ្លួនឯងអូខេអញ្ចឹងដល់ពេលយើងមើលពីខាងនេះវិញយើងមើលពីខាងក្រោយវិញគឺដូច stop box Ferrari អញ្ចឹងយើងមើលមកកន្លែងគឺស្រដៀងគ្នាមែនទែនជាមួយនឹង stop box Ferrari ហើយរថយន្តនេះមាន sensor មុខក្រោយមាន sensor មុខក្រោយតែម្ដង អូខេឥឡូវយើងបើក ម៉ាស៊ីន ជូនបងប្អូនទាំងអស់គ្នាទស្សនា ចូលសោនឹងខ្ញុំចុចមួយអូខេអញ្ចឹងខ្ញុំបើក ម៉ាស៊ីន ជូនបងប្អូនទស្សនាទាំងអស់គ្នាថាតើ ម៉ាស៊ីន របស់វាមានលក្ខណៈពិសេសអីគេ អូខេបងប្អូនទាំងអស់គ្នា នៅទីនេះគឺ ម៉ាស៊ីន របស់វាដែលខ្ញុំនិយាយប្រាប់ថា i4 ហ្នឹងគឺនេះ ម៉ាស៊ីន របស់វា 1 2 3 4 ហើយកន្លែងនេះគឺសម្រាប់យើងដូរប្រេងម៉ាស៊ីន ហើយកន្លែងនេះគឺ marker សម្រាប់យើងមើលប្រេងម៉ាស៊ីន ហើយអ្វីដែលខ្ញុំប្រាប់បងប្អូនថា Frank ABS នេះគឺជាដុំ Frank ABS បងប្អូនឲ្យតែឃើញរថយន្តដែលមានលក្ខណៈបែបនេះគឺ Frank ABS ហើយប៉ុន្តែ ABS របស់វារាង low បន្តិចដោយសារតែវាប្រើជាមួយនឹង ABS 3 ខ្សែដោយសារតែរថយន្តនេះវាផលិតនៅក្នុង sale budget អញ្ចឹងវាអត់ធ្វើលក្ខណៈថាខុសមួយចំនួនវាកាត់តខអញ្ចឹងណា អូខេអានេះគឺជាអ្វីដែលរូបរាងខាងក្រៅហើយឥឡូវខ្ញុំនាំបងប្អូនទៅមើលខាងក្នុងចំពោះរថយន្តនេះបើយើងមុននឹងចូលខាងក្នុងគឺយើងឃើញកញ្ចក់របស់វាគឺជាប្រភេទកញ្ចក់ក្តោបអូតូដែលយើងអាចសេរីពីជាពីក្នុងមកហើយដៃទ្វាររបស់វាគឺយើងបើកមកនេះយើងគ្រាន់តែចុចចេញមកនេះយើងស្កែនណាដោយសារតែវាប្រើជាមួយនឹង smart key នេះគឺស្មាតខីរបស់វាគឺមើលទៅរាងស្អាតគ្រាន់បើដែរហើយខ្ញុំសូមបញ្ជាក់ថានៅពេលដែលរថយន្តណាបងប្អូននៅកន្លែងនេះគឺយើងបញ្ជាក់ថាតើយើងមានគ្នាប្រមាណអ្នកយើងគួរតែ សັບកង់កម្រិតប្រមាណគីឡូប៉ាស្កាល់អញ្ចឹងខាងនេះគឺឈ្មោះវាគីឡូប៉ាស្កាល់គឺគិតជាសម្ពាធមានកម្រិតថាចេញ ហើយដល់ពេលខ្ញុំចូលមកដល់រថយន្តនេះគឺការឌីហ្សាញពីខាងនេះវិញគឺជាប្រភេទស្បែកហើយខាងនេះវិញគឺឌីហ្សាញមករាងស្អាតខ្ញុំឃើញអាលុចស៊ីសេរីក្រោយដូចប្រាំមួយចិត្តឆ្នាំ2021ថ្ងៃក្រោយក៏រៀងមកគឺស្រដៀងចឹងដែរហើយនេះគឺយើងបញ្ជាកញ្ចក់ក្តោបហើយខាងនេះគឺមាន option មួយគឺ stabilize up ហើយមួយនេះគឺយើងបើកខុសខ្លួននោះវានឹងប្រាប់យើងហើយ sensor មុខក្រោយហើយខាងនេះគឺពូកស្បែកដែលមានแอร์แบกនៅពូកស្បែកនេះទៀតអញ្ចឹងក៏មានការបុកពីចំហៀងឬក៏អីអញ្ចឹងគឺពូកស្បែករបស់វាគឺមានផ្ទុះពងដូចគ្នា ខាងនេះគឺមានជាមួយនឹងគេហៅថាសេរីកៃដែលគេហៅថាកៃចុចពាក្យខ្មែរយើងចូលចិត្តប្រើពាក្យថាកៃចុច
អញ្ចឹងក្អែកចុចហ្នឹងហើយនេះគឺក្អែកចុចដែលយើងបញ្ជាសម្រាប់ឡានមួយនេះខាងនេះវិញមួយទៀតគឺមានជាមួយនឹង pedal shift ឬក៏គេហៅថាទីតនិចដែលយើងអាចថែមថយលេខបានណាហើយចង្កូតរបស់វាគឺមានជាមួយនឹង airbag ដែរនិយាយទៅឡានណាក៏មាន airbag ដែរអូខេដល់ពេលខ្ញុំចូលពីខាងក្នុងខ្ញុំនឹងថតពីខាងក្នុងជូនបងប្អូនទស្សនាថាខាងក្នុងមានលក្ខណៈពិសេសអីខ្លះខាងក្នុងបើយើងមើលមកកាន់ចង្កូតមុនគេគឺយើងមានជាមួយនឹង pedal shift ហើយខាងនេះគឺមាន mode mode ហ្នឹងគឺយើងអាចសេរីដូចជា sport mode ដូចជាធម្មតា normal mode ក៏បានដែរហើយបតុងវាគឺជាប្រភេទ smart key ណាអូខេបច្ឆេះមួយហើយចាប់ផ្ដើមពាក់បងប្អូនបន្តទៀតចំពោះរថយន្តនេះគឺជាលក្ខណៈពាក់កណ្ដាលទូនរថយន្តទូន sport អញ្ចឹងមិនវាអត់នេះវាប្រើជាមួយនឹង frang auto វាប្រើជាមួយនឹង frang ដៃអញ្ចឹងនៅពេលដែលឧបមាថាយើងដាក់លេខ D យើងឈប់ stop នេះឧបមានេះវាទៅមកអញ្ចឹងនៅពេលយើងដាក់លេខ D យើងឈប់ stop យើងគ្រាន់តែទាញមកនេះឃើញអត់វានៅឃើញខ្ញុំដកជើងចេញពី gear ឃើញអត់ហើយនេះខ្ញុំទាញ frang ដៃវាឡើងមកលើហើយលេខគឺនៅលេខ D ហើយម៉ាស៊ីននៅបច្ឆេះនៅឡើយទេអូខេអញ្ចឹងកន្លែងនេះមួយហើយដល់ពេលយើងទៅមុខកាន់បលែងមកឃើញទេឃើញទៅមុខអត់នេះឃើញទៅហើយបិឈប់មកទៀតអអូខេឈប់បាត់ហើយអូខេកន្លែងនេះមកគឺសម្រាប់បងប្អូនអូខេជាងខ្ញុំដាក់លេខសិនហើយកានេះគឺកៅអីចំពោះ speaker របស់វាគឺជាប្រភេទ speaker ម៉ាក់យាហោម៉ាក់ Bose ដូចខ្ញុំឃើញរថយន្តនេះប្រហែលជាមិនដឹងថាបិទឬក៏មិនទេហើយបិទឬក៏អីណែបិទទេសិនណាចឹង speaker របស់វាគឺប្រភេទម៉ាក់ Bose ញ៉ៃថ្ងៃមុនខ្ញុំដាក់ចង្កេះមួយគឺខ្ញុំឃើញអា Bruce ប៉ុន្តែ speaker ម៉ាក់ Bose ឆ្ងល់បណ្ដោយចាចុំអត់ដែលឃើញ Bruce មាន speaker ម៉ាក់ Bose ដល់ពេលមើលចុះមើលឡើងបិទសោះលេងដាក់ចង្កេះហើយកានេះគឺមានជាមួយនឹង head up display ដោយបងប្អូនឃើញលេខនៅលើនឹងឯងគឺលេខ counter នៅពេលដែលយើងបើកបោះគឺយើងមើលឃើញ counter នៅលើផ្លូវតែម្ដងគឺនេះគឺគេហៅថា head up display គេហៅថា counter ផុសនៅលើកញ្ចក់អីចឹងណាគឺមានដូចគ្នាហើយឡាននេះមាន pedal shift ហើយដល់ពេលសម្រាប់រថយន្តនេះខ្ញុំមិន recommend ទេសម្រាប់ខាងក្រោយគឺរៀងចៀតតិចខ្ញុំនិយាយត្រង់បងប្អូនអស់នេះនៅខាងក្រោយគឺរៀងចៀតតិចនេះមើលទៅគឺរៀងចៀតប៉ុន្តែខាងមុខគឺទលីលវឹងហ្មងតែខាងក្រោយរៀងចៀតតិចអញ្ចឹងសម្រាប់ដូចជាប្រភេទគេហៅថាអ្នកប្រើប្រាស់គឺដូចជាមានកូនតូចតូចគ្រួសារថ្មីថ្មោងឬក៏គេហៅថាសិស្សសាលាទៅរៀនអីគឺប្រើត្រូវហើយសម្រាប់នេះគឺអន្សមចៃដោយសារតែគាត់មិនសូវជាសបោថាវិការក្នុងការចំណាយយើងគាត់ប្រើរថយន្តនេះត្រូវហើយអូខេដល់ពេលខាងក្រោយវិញយើងមកមើលខាងក្រោយថាតើវាទលីប៉ុណ្ណានេះគឺខាងក្រោយវិញគឺរថយន្តនេះទុក space យ៉ាងទលីសម្រាប់ឲ្យអ្នកប្រើប្រាស់គឺគាត់អាចដាក់ឥវ៉ាន់បានច្រើននឹងឯគ្រប់រថយន្តទាំងអស់តែងតែមានជាមួយនឹងកង់សកួរដែលដោះកង់សកួរក៏ដូចជាស្អីស្អីផ្សេងៗគឺនៅនេះទាំងអស់ហើយកានេះវិញគឺមានឥវ៉ាន់របស់វាមួយចំនួនទៀតគឺដូចជាដោយដូចជាអីគឺនៅកន្លែងនេះហ្មងគឺវាប្រកបនៅកន្លែងនេះទាំងឡងជាងវាដាក់មកក៏ play ហ្មងអូខេអញ្ចឹងឥឡូវនេះខ្ញុំចូលដល់វគ្គបើកបោសាក់លបងជាមួយនឹង pedal shift ថាតើនៅពេលដែលយើងបើកបោជាមួយនឹង pedal shift វាមានលក្ខណៈពិសេសគេខ្លះឬតាមតាមទស្សនៈរបស់នេះតោះអូខេបងប្អូនអស់នេះឥឡូវនេះគឺខ្ញុំកំពុងតែបើកសាក់លបងជាមួយនឹងរថយន្ត Mazda 3ដែលសេរីឆ្នាំ2020ប៉ុន្តែដាក់លក់នៅក្នុងឆ្នាំ2019អញ្ចឹងឥឡូវនេះគឺខ្ញុំតេស្តជាមួយនឹង pedal shift វាថាតើនៅពេលដែលយើងជន់នៅពេលដែលមាន pedal shift ហើយនឹងអត់ pedal shift វាខុសគ្នាយ៉ាងដូចម្ដេចអញ្ចឹងខ្ញុំផ្ដាំមុននឹងការបើកបោសូមឲ្យអ្នកទាំងអស់គ្នាកុំយល់គំរូតាមខ្ញុំព្រោះនេះគ្រាន់តែជាការសាកល្បងរថយន្តឲ្យបងប្អូនដឹងហើយសម្រាប់លើផ្លូវនេះគឺជាផ្លូវដែលស្ងាត់ដែលយើងអាចថាយើងអាចសាកល្បងបានអញ្ចឹងយើងគិតសុវត្ថិភាពជាចម្បងឥឡូវខ្ញុំចាប់ផ្ដើមកាច់ខ្ញុំជន់ធម្មតាសិនថាតើខុសគ្នារវាង sport mode ហើយនឹងជន់ធម្មតាខុសគ្នាមិនឥឡូវយើងជន់ធម្មតាឃើញវាស្ទុះឯងឃើញអត់ឃើញអត់គឺវាស្ទុះមែនទែនមកវាអត់ឡើងដូចយើងទន់ចិត្តក៏ប៉ុន្តែនៅពេលដែលយើងកាច់ទៅ sport mode គឺយើងគ្រាន់តែកាច់អានេះមក M ដែលគេនិយាយថាថែមថយលេខបានណានេះខ្ញុំកាច់មក M មកហើយបន្ទាប់មកខ្ញុំសាងលេខយ៉ាណែហើយខ្ញុំចង់ឡើងបានទៀតអូខេអេមែនអញ្ចឹងកន្លែងនេះមួយគឺប្រយុទ្ធនេះគឺវាមានជាមួយនឹងទីបទនេះគឺក៏ pedal shift នេះហើយដែលធ្វើឲ្យការបើកបោរបស់អ្នកដែលចូលចិត្តលឿនណាពេញចិត្តហ្មងអ្វីដែលខ្ញុំ recommend ជាមួយនឹងរថយន្តនេះបើសិនជាបងប្អូនទិញរថយន្តនេះយកទៅប្រើសម្រាប់រថយន្តនេះវាមាន2 spec វាមាន spec ថ្មីហើយនឹង spec ចាស់អញ្ចឹងអាចដែលខ្ញុំកំពុងប្រើនេះគឺ020ដែរប៉ុន្តែ spec ចាស់អញ្ចឹងតម្លៃវានៅសមរម្យជាងហើយបើសិនជាយើងទិញបានឡានដែលមានផ្លាកលេខហើយគឺយើងចំណេញច្រើនព្រោះដោយសារតែពេលខ្លះគេចង់បានសេរីថ្មីឬគេជំរុញចេញឈប់ប្រើអញ្ចឹងគឺយើងចំណេញបានច្រើនជាងហើយមួយទៀតខ្ញុំចង់ប្រាប់បងប្អូនថារថយន្តឲ្យតែថ្មីមួយណាក៏ល្អដែរ
ឲ្យតែថ្មីមួយណាក៏ល្អដែរហើយអ្វីដែលសំខាន់មួយទៀតនៅពេលដែលយើងប្រើប្រាស់រថយន្តនេះគឺវាមានអារម្មណ៍ថា comfort ដោយសារតែវាថ្មីហើយនៅគេហៅថា warranty មានរោងចក្រអីទទួលស្គាល់អញ្ចឹងណាហើយយើងប្រើមិនក៏សើបអារម្មណ៍ទៅបីយើងធ្វើដំណើរផ្លូវឆ្ងាយក៏យើងមានអារម្មណ៍ថា comfort ថាទៅដល់ទីតាំងអញ្ចឹងណាខ្ញុំធ្លាប់មានប្រវត្តិមួយខ្ញុំធ្លាប់ដកពីអបតិសខ្លួនឯងណាពេលដែលខ្ញុំជិះរថយន្តអា BMW អាចារ្យហ្នឹងពេលទៅឆ្ងាយម្ដងមានអារម្មណ៍ថាភ័យហ្មងមានអារម្មណ៍ថាចុំមកហ្នឹងសង្ស័យថាតិចទៀតវាមានបញ្ហាយ៉ាងនេះខ្ញុំមិនថានេះអីចឹងគឺគាត់ថាអ្វីដែលខ្ញុំ advice ថាបើសិនជាមានលទ្ធភាពហើយសម្រាប់រថយន្តនេះបើសិនជាករណីយើងទិញរថយន្តថ្មីការបង់លុះគឺទានីគីគឺជួយយើងមែនទែនគឺជួយយើងប៉ុន្តែនៅពេលដែលយើងទិញរថយន្តមកទឹកគឺទានីគីអត់សូវជួយជ្រោមជ្រែងយើងមិនទេអញ្ចឹងណាហើយជាមួយនឹងរថយន្តនេះអ្វីដែលជាបទពិសោធន៍របស់ខ្ញុំក្នុងការបើកសាកល្បងក៏ដូចជាក្នុងការមើលថែខ្ញុំឃើញប្រមាណចំនួនដែលបេរ៉ាទី1គឺចង្កូតរបស់វាធូរដូចបងប្អូនឃើញហ្នឹងគឺចង្កូតរបស់វាធូរអញ្ចឹងសម្រាប់ស្រីស្រីដែលគាត់ចូលចិត្តបើកឡានអីគឺចង្កូតរបស់វាធូរទី2រថយន្តនេះពេលដែលយើងបើកក្នុងក្រុងគឺវាសំចៃដោយសារតែវាមានស៊ីស្តឹមមួយគឺ Sky Active របស់ Mazda ហ្នឹងគឺវាជួយសំចៃវាជួយតប់នៅពេលដែលយើងជន់ហ្វ្រាំងនៅពេលដែលយើងអីគឺវាជួយតប់សំចៃរបស់យើងហើយទី3គឺនៅពេលដែលយើងចង់លេងល្បឿនក៏បានដែរម៉ាស៊ីនតូចតែយើងចង់លេងល្បឿនក៏បានដែរចង់លឿនក៏បានចង់យឺតក៏បានហើយខ្ញុំគិតថាស្ថានភាពផ្លូវនៅក្នុងប្រទេសកម្ពុជាយើងគឺយើងប្រើម៉ាស៊ីនទូចប៉ុណ្ណឹងណាល្មមអីសម្បីតែនៅប្រទេសគេជិតខាងនៅយើងក៏គេប្រើរថយន្តដែលមានម៉ាស៊ីនទូចៗដែរដូចជានៅថៃដូចជានៅម៉ាឡេដូចជានៅវៀតណាមដូចជាមកនិយាយទៅសិង្ហបុរីឬក៏អីគឺគេអត់ស្អាតប្រើម៉ាស៊ីនធំៗនេះគេប្រើម៉ាស៊ីនទូចៗទេហើយបើសិនជាបងប្អូនមានរថយន្តដូចជា Pickup ហើយដូចអីហើយការដែលមានរថយន្តប្រភេទទូចៗដែលមាននៅទីក៏ជាការប្រសើរឡើងមួយសម្រាប់បងប្អូនដែរអូខេជាមួយនឹងវីដេអូនៃការធ្វើបទបង្ហាញជាមួយនឹងរថយន្ត Mazda 3ដែលខ្ញុំថតនេះគឺបើសិនជាមានកំហុសក៏ឆ្គងឬពាក្យសម្ដីណាលើសលប់មិនសមរម្យសូមបងប្អូនអធិស្ឋានផងហើយសំណពោមួយគឺបងប្អូនជួយ like ហើយនិង share subscribe ជាមួយនឹង channel របស់ខ្ញុំម្នាក់មួយផងព្រោះវីដេអូក្រោយៗទៀតយើងនឹងមានជាមួយនឹង supercar លយទំនើបដែលបងប្អូនមិននឹកបានសូម្បីតែខ្ញុំខ្លួនឯងក៏ខ្ញុំមិននឹកស្មានថាខ្ញុំមានវាសនាបានធ្វើ review រថយន្តទាំងនោះដែរអញ្ចឹងបងប្អូន subscribe ឲ្យហើយ like share ឲ្យហើយអូខេអរគុណច្រើនបាយបាយបងប្អូនអរគុណ